ពោចរានពោញាតញោមពងរងចាំជីឡានក្រុងព្រោះជីឡានក្រុងឡានបោះច្រានពោធ្វើដំណើរទៅចូលរួមបាតកម្មនៅទីក្រុងប្រ៊ុយសែលប្រទេសបែលហ្សិកព្រោះហើយនេះលើកទី1ហើយញាតញោមដែលយើងធ្វើដំណើរតាមឡានប៊ូសឡានបសហើយដល់អញ្ចឹងលេងវេទនីនឹងអារោគទីតាំងញាតញោមទីតាំងឡានក្រុងនេះមកនៅក្នុងព្រៃនេះញាតញោមហើយនៅជាប់នឹងផ្លូវ highway នេះហើយគ្មានមនុស្សគ្មានមនីនៅទេញាតញោមឃើញហើយនេះមានម្នាក់ដែលកំពុងអំរងរងចាំជិះដូចយើងដែរនៅនេះជិះទៅប្រទេសអាល់បានីព្រោះជិះទៅប្រទេសកំណើតរបស់គាត់នៅអាល់បានីនោះចឹងកន្លែងនេះជាក្រុងញាតញោមជាក្រុងបែនណាជារដ្ឋធានីបែនប្រទេសស្វីសនេះញាតញោមឡានក្រុងកកដូចទឹកកអស់ហើយព្រោះកន្លែងនេះគឺចំណតអូនៅកន្លែងផ្លូវ highway ហើយអីពោដល់វេទនីញាតញោមរោគកន្លែងចំណតឡានក្រុងនេះរុកព្រីចូលដប់ចូលវាលដើរកាត់តកកផងអីផងពោវាអត់នៅក្នុងក្រុងញាតញោមនេះមកនៅក្នុងព្រៃអញ្ចឹងអូហើយឥឡូវនេះមិនប្រកាសມັນປະກາດថាອະໄຫນແບບຈ െയി ງດໍາເນີນຫຼືຢ່າງໝິດຕິຍັນຍົມພວກກະປົງຈໍາໄວອັດຕົນດອລມອງໃຫ້ມອງຍັງຈ െയി ງຄືມອງມອງ1 10ນາທີໃຫ້ຕາມປະຍຽລານບັສເລກ122ນະຍັນຍົມ122ທໍາໄມທໍາໄມຈະໃຫ້ຄ່ອຍລານມາເນາະເວດຕະນີវេទនីវេទនីវេទនីតបេតមិនដឹងតែត្រូវឡាននឹងអត់ទេតែសំដល់នឹងហ្នឹងអត់មានមនុស្សមានមនីអីសោះណាគាត់ទៅដែរហ្នឹងគាត់ទៅដែរទៅទឹះដៅផ្សេងគ្នាគាត់ទៅប្រទេសគាត់ផ្សេងមែនទេកាត់អាល់បានីណា What is your bus number? Your bus number? GT? For me, You waiting for bus too? Yeah, bus 122. No. You? No, it's I'm not different. No, different. I'm different. Okay. Maybe someone from here. Yeah, I will find. កាត់លេខឡានក្រុងផ្សេងពីយើងឯងអត់មានមនុស្សស៊ូស្ងាត់ឆឹងចេះបើមកអីដឹងតែកន្លែងនេះហើយអូចឹងហ្នឹងអាឡានថោកចឹងហ្នឹងយន្តយោមសបត់ថោកបើទៅអាសបត់400ស្រួលតែហ្មងតែបើជិះអា400ហ្នឹងច្រានពោបើជិះ400ជិះពីក្បែរវត្តយើងជិះតែភ្លើងហ្នឹងញញោម
គាត់ទៅទៅណាញាតិញោមតែទៅណា400អត់តែភ្លើងហើយមកវិញអត់មានសបត់មកទៀតថ្ងៃដែលយើងត្រូវមកនោះដល់ចឹងក៏ទៅទិញតាមអនឡាញបងទិញតាមអនឡាញឆែកមើលបើសទៅឃើញគេលក់បងឃើញគេលក់ហើយយើងក៏ទិញទៅបងពីរអង្គជាមួយបងបូបេតសបត់ទាំងទៅទាំងមកទៅព្រុយសែលប្រទេសបាល់សិចវាអស់ជាង200បងជាង200ប៉ុន្តែអ្វីដែលផ្លែកចម្លែកញោមអើយតែកន្លែងចំណតឡានក្រុងនៅក្នុងព្រៃណែញោមមើលព្រៃសត្វនេះអត់មានមនុស្សមនីរោតមនុស្សស៊ូក៏គ្មាននេះអានេះលក់សបត់ក៏មិនដឹងនៅណាព្រោះតែសំខាន់នៅឡានក្រុងឃើញនៅឡានតកពេញអូនោះមានអ្នកមានអ្នកហ៎ចង់តែមានអ្នករោគតែភ្លើងដូចយើងដែរនោះអស់រោគឡានក្រុងដូចយើងដែរវិញហ្នឹងហើយអត់មានមនុស្សស៊ូទេញាតិញោមអញ្ចឹងទៅឥឡូវនោះកាប់អូវ៉ាលីមកហើយអាថ្មមិញដើររោក្នុងព្រៃព្រោះយើងរោគតាម GPS វាធម្មតា GPS វាចឹងអល់ណោះវាចឹងអល់ក្នុងព្រៃណោះតែខាងនោះព្រៃណោះញាតិញោមទៅដល់នោះហើយក៏រត់មកនេះវិញជួបអត់មានមនុស្សស៊ូសោះអូឥឡូវប្រហែលជាកន្លែងនេះឯងនេះគេក៏ទៅដែរនេះញាតិញោមឃើញគេអូវ៉ាលីអូវ៉ាលីកាត់តកWhere do you go? You wait bus? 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 Bus here. Here? Where do you go? Germany. Oh, Germany, okay. He, maybe here, because here. I'm confused also. I'm over there. And here. Because you see car terminal. Yeah. Car terminal, I think here. Okay. Because I'm go to...Bruxelles, Belgic, Belgic, and wait here, but no someone who ask. Wait. And what bus number? Bus number. They're taking fixed bus. Yeah. For me, 1-2-2. 1-2-2.Oh, same. Oh, yeah. 1-2-2, yeah. But I'm going to Brussels, Belgium. Maybe most of, because over 10 hours. Hello? Hello. What is your nationality? China or? Japan? Yeah. Ah, welcome Japan. I'm Cambodia. Cambodia.เราไม่เตรียมทันทีแคนเบอร์รีไทยแลนด์เวียดนามลาวญี่ปุ่นไชน่าเอเชียนคันทรีญี่ปุ่นเงียบโยมเวงโดยแต่ยืนได้เงียบโยมเดอะเฟิร์สไทม์เดอะเฟิร์สไทม์ยูเยอะอันเดอะเฟิร์สไทม์โมโซ not easy not easy
round here GPS over there no someone to us here so we leave from here 1:10 p.m. yeah, yeah. okay yeah. good luck you can go to sit sit over there someone here also ប៉ុនញាតិញោមវែងដូចគ្នាញាតិញោមវែងដូចគ្នាព្រោះសត្វតលើកទី1ដែលត្រូវជិះឡានក្រុងញាតិញោមគាត់ជិះទៅប្រទេសអាល្លឺម៉ង់បងគាត់ទៅអាល្លឺម៉ង់មិនព្រមទិញអាតេសភ្លើងបងបើទិញសបុតអាតេសភ្លើងវាស្រួលទេញាតិញោមប៉ុន្តែសបុតអាតេសភ្លើងវាថ្លៃញាតិញោមដោយអាត្មាថាអញ្ចឹងសបុត400ញាតិញោមក៏នៅទៅបែលសិច400ហើយឆ្លងកាត់អាល្លឺម៉ង់ដូចគ្នាបងឆ្លងកាត់អាល្លឺម៉ង់ដូចគ្នាគាត់មកពីអាល្លឺម៉ង់តបេតគាត់ជនជាតិជប៉ុនលោកឯងនិយាយអាល្លឺម៉ង់បានលោកឯងរៀនអាល្លឺម៉ង់ហ្នឹងនិយាយទៅគាត់ជនជាតិជប៉ុនតែគាត់រស់នៅអាល្លឺម៉ង់ហើយមិនវែងដូចយើងអញ្ចឹងតបេតគាត់មិនវែងដូចយើងអញ្ចឹងរកកន្លែងឡានក្រុងមិនឃើញអាណាងាយរោញាតញោមមកនៅក្នុងព្រៃចេះនេះអូឥឡូវកាត់សំណាងគាត់ហើយបានជួបយើងអ្នកវែងដូចគ្នាយើងប្រាប់គាត់ហើយឡានដែលគាត់ត្រូវជិះគឺលេខឡានដូចយើងច្រើនពោគឺលេខ122បាទហើយចេញម៉ោង1 10នាទីម៉ោង1 10នាទីថ្ងៃនេះថ្ងៃទី13ញាតិញោមខែធ្នូឆ្នាំ2022បេតនីញាតិញោមអើយហេតុតែដើម្បីប្រទេសជាតិបងទៅបាតកម្មនៅមុខទីស្នាក់ការការិយាល័យរបស់គណៈកម្មការសហភាពអឺរ៉ុបបងសហភាពអឺរ៉ុបនៅទីក្រុងប្រ៊ុចសែលប្រទេសបែលហ្សិកតែមិនទាន់បានដល់បែលសិចទេវេទនីញាតិញោមវេទនីតាំងពីស្វីសនេះទៅដោយសារយើងជិះឡានបោះព្រោះដូចចឹងឡានបោះនេះវា station ចំណតរបស់វាមកនៅក្នុងព្រៃញាតិញោមមើលអត់មានមនុស្សមានមនីទេព្រោះអានេះលក់សបុតក៏មិនដឹងនៅណាដែរព្រោះយើងទិញសបុតនេះក៏ទិញតាមអនឡាញទៀតព្រោះទិញតាមអនឡាញតែមិនអីទេញាតិញោមព្រោះមិនមែនមានតែយើងទេមានគេដែរនោះមានជប៉ុនផងជប៉ុនហ្នឹងនៅប្រទេសអាល្លឺម៉ង់ញាតិញោមហើយនឹងអាល់បានីបងនោះស្រីម្នាក់នោះអាល់បានីជំនឿអាល់បានីគាត់ទៅប្រទេសគាត់ព្រោះហើយយើងទៅបាតកម្មព្រោះដើម្បីទៀមទាការគោរពសិទ្ធិមនុស្សប្រជាធិបតេយ្យយុត្តិធម៌សង្គមនៅក្នុងប្រទេសកម្ពុជាច្រើនពោចឹងលើកទី1ញាតិញោមដែលជិះឡានក្រុងឆ្លងប្រទេសហើយជិះនេះយើងប្រើរយៈពេល
13ម៉ោងញញញោម13ម៉ោងបានដល់ទៅបែលសិចព្រោះដល់ទៅបែលសិចប្រ៊ុយសែលចឹងមកយប់បោះព្រឹកច្រើនពោអូកន្លែងចេះញាតិញោមយើងមានចាប់អារម្មណ៍មានដឹងថាជាកន្លែងចំណត់ឡានត្រង់ឯណាច្រើនពោហ្នឹងហើយអាហ្នឹងហើយគេហៅថាសបត់ឡានថោកញាតិញោមសបត់ឡានថោកនោះប៉ូលិសឡានប៉ូលិសអាឡានពឿតក្រូចឡានប៉ូលិសចឹងបើយើងជិះអាតេះភ្លើងសបត់វាមួយ400ញាតិញោមដោយសាររដូវនេះជារដូវវ៉ាកងញាតិញោមរដូវវ៉ាកងអញ្ចឹងមនុស្សម្នាធ្វើដំណើរច្រើនព្រោះឲ្យពេញព្រោះអាក្នុងប្រទេសស្វីសនេះអត់អីទេញាតិញោមមិនពេញទេប្រទេសស្វីសនេះអាតេះភ្លើងឡានទៅណាក៏មានវាមិនពេញទេប៉ុន្តែដោយសារតែយើងឆ្លងកាត់ប្រទេសយើងឆ្លងអាឡម៉ង់ផងឆ្លងបារាំងផងអញ្ចឹងសបត់វាថ្លៃព្រោះកណ្ដោទៅ400ព្រោះក្នុងម្នាក់ហើយមកវិញ400ទៀតហ្នឹងវាស្មើយន្តហោះព្រោះសបត់អាតេះភ្លើងអញ្ចឹងយើងក៏ទិញសបត់តាមអនឡាញតាមឡានក្រុងព្រោះតាមឡានបសដល់អញ្ចឹងឥឡូវមកឃើញហើយនេះញាតិញោមចំណតឡានបសបែបនេះឯងព្រោះស្ងាត់អូឆឹងព្រោះអានេះជិះមកពេលថ្ងៃផងញាតិញោមបើមកពេលយប់ជាប់ប៉ះឆ្កែចចកជាគ្នាបដោយញញោមតែមិនអីទេណាបានជួបជនជាតិជប៉ុនជផែនមកពីជប៉ុនគាត់នៅអាឡម៉ង់បងពីរនាក់វែងដែរហ្នឹងញញោមអូសវ៉ាលីត្រឡប់តលិនរោចណតរោចណតឡានក្រុងមិនឃើញនោះឡានក្រុងញញោមតែមិនដឹងថាឡាននេះឬក៏ឡានណាទេព្រោះចាំមើលចិត្តដល់ម៉ោងទៅបានដឹងណាញាតិញោមសំខាន់អត់មានមនុស្សទេញាតិញោមស្ងាត់ឈឹងព្រោះនៅក្នុងព្រៃចាំមកខែតិចទៀតមានអីទៀតញាតិញោមមើលតកអូច្រើនពោញាតិញោមទៅចូលរួមបាតកម្មព្រោះទៅធ្វើបុណ្យណាទៅធ្វើបុណ្យបាតកម្មទៀមទាការពារសិទ្ធិមនុស្សសិទ្ធិសេរីភាពយុត្តិធម៌សង្គមឲ្យប្រទេសជាសហគមន៍អឺរ៉ុបបងបញ្ជួយណាអឺជំរុញណាឲ្យទៅរដ្ឋាភិបាលឯកបកនៅក្នុងប្រទេសកម្ពុជាងាកមកស្ដារនៅលទ្ធិប្រជាធិបតេយ្យការគោរពសិទ្ធិមនុស្សផ្សេងផ្សេងព្រោះហ៊ុនសែនក៏មកប្រជុំហ៊ុនសែនក៏មកប្រជុំនៅសហគមន៍អឺរ៉ុបក្នុងអឺនាមគាត់អឺជាប្រធានដូវេនអាស៊ានណាញាតិញោមហ្នឹងហើយគាត់មកដល់តាមថ្ងៃ12អញ្ចឹងយើងទៅបាតកម្មទទួលស្វាគមន៍គាត់ព្រោះហ្នឹងហើយតែញាតិញោមឃើញហើយយើងនេះស្រឡាញ់ជាតិស្រឡាញ់យុត្តិធម៌វេទនីអញ្ចឹងណាញាតិញោមបើគេនេះទៅទទួលហ៊ុនសែនអាហ្នឹងគេអត់វេទនីដូចយើងទេគេសើមានកប៉ាល់ហោះដឹកគេសើមានអឺ
ចាញ់លុយឲ្យណាអូចាញ់ចាញ់លុយឲ្យអញ្ចឹងទៅបងហើយដល់យើងនេះអត់ទេញាតិញោមឃើញហើយចាញ់លុយខ្លួនឯងទៅខ្លួនឯងដោយឆន្ទៈដោយមនសិការខ្លួនយើងបងมันមាននរណាមកប្រខិតប្រខំគំរាមកំហែងឬក៏នរណាមកទិញទឹកចិត្តយើងឬក៏មកជួលយើងមកឲ្យទៅបាតកម្មគឺគ្មានទេញាតិញោមគឺយើងមើលឃើញពីការរំលោភសិទ្ធិមនុស្សការសម្លាប់លទ្ធិប្រជាធិបតេយ្យការដឹកនាំប្រទេសការគ្រប់គ្រងប្រទេសតាមបែបបពុនិយមគ្រួសារនិយមផ្ដាច់ការនិយមអូនៅក្នុងសង្គមកម្ពុជាញាតិញោមគ្រប់គ្នាដឹងហើយណាញាតិញោមហ្នឹងហើយបែរគេហៅថាសន្តិភាពសន្តិភាពហ្នឹងគឺសន្តិភាពបែបប្រទេសកម្ពុជាហ្នឹងអូសែឡានប៉ូលីសញាតិញោមនេះអានេះឡានប៉ូលីសអត់តែភ្លើងព្រោះឃីវឡានប៉ូលីសអត់តែភ្លើងអូឥឡូវម៉ោងប្រហែលហើយញាតិញោមម៉ោង12បង12 28ហ៎ជិតដល់ម៉ោងជិញហ៎បើថាជិតដល់ម៉ោងជិញស្រាប់តែអត់មានឡានក្រុងជិញជាប់បដោញាតិញោមជាប់បដោយបើគេមិនកុហកយើងទេស្រុកនេះគេអត់បោកប្រាស់យើងទេញាតិញោមគឺគេមិនមានការបោកប្រាស់ទេគឺវាគ្រាន់តែអាតំបន់ឡានក្រុងនេះវាឡានក្រុងឆ្លងប្រទេសហើយវាអត់នៅក្នុងក្រុងញាតិញោមវាអត់នៅក្នុងក្រុងដូចអាក្រុមហ៊ុនក្នុងប្រទេសស្វីសទេក្រុមហ៊ុននេះគឺប្រភេទក្រុមហ៊ុនលក្ខណៈថាអឺរ៉ុបឬក៏គេមិនទាន់រកទីតាំងកន្លែងណាជាលាកច្បាស់លាស់ព្រោះប្រទេសស្វីសវាចឹងអៀតទេញាតិញោមវាចឹងអៀតក្នុងក្រុងអញ្ចឹងក៏ចំណតឡានក្រុងមកនៅក្នុងព្រៃអញ្ចឹងញាតិញោមឃើញហើយអាត្មាជាអតេះភ្លើងពីវត្តពីក្រុងប៊ីលបយ៉ែនមកចុះនៅរដ្ឋនីបែនហើយជាអតេះភ្លើងជីបោះតមកទៀតមកចុះខ្នោះចុះខ្នោះហើយក៏ជាឆ្ងល់តែម៉េចក៏ចំណតឡានក្រុងនេះមកនៅក្នុងព្រៃអញ្ចឹងអូប៉ុន្តែយើងមកតាម GPS ញាតិញោមយើងមកតាម GPS ហើយ GPS វាមិនសមកុហកយើងអូហើយស៊ូអាតកង់ឡាននោះរកកន្លែងចំណតឡានក្រុងនេះក៏វាអត់ដឹងដែរវាថាវាអត់ដឹងទេប៉ុន្តែទីតាំងផ្លូវគឺនេះឯងទៅផ្លូវនេះទៅត្រូវហើយផ្លូវគេហៅថា Studer Strasse ញាតិញោម Studer Strasse ចាំក៏យើងមកតាម GPS បើមកតាម GPS ដើរកាត់តាមនេះហើយញាតិញោមដើរកាត់តាមនេះតាមអាយើងឈរនេះកន្លែងនេះគឺជាឡានកន្លែងចំណតឡានក្រុងតែ GPS វាមិនមែនបង្ហាញទីតាំងនេះហ្នឹងញាតិញោមវាបង្ហាញទីតាំងនេះទេនោះវាបង្ហាញខ្នោះព្រៃហ៎ញាតិញោមឃើញខ្នោះព្រៃ Studer Strasse ខ្នោះព្រៃខ្នោះព្រៃយើងត្រូវដើរអញ្ចឹងដើរអញ្ចឹងឆ្ងាយដល់ឆ្ងាយយើងមើលតាម GPS ត្រូវដើរកាត់ព្រៃនេះដើរកាត់ព្រៃនេះបានជិតដល់អញ្ចឹងក៏នាំផងបោបេតដើរកាត់ព្រៃញាតិញោមអូដើរកាត់ព្រៃទៅខាងនោះទៅខាងនោះទៅខាងនោះដល់ខាងនោះស្ងាត់ឈឹងអូសេតារាង
ារាងបាល់ទឿតគេលេងកីឡាហើយសតកតែជំជំរំពួកអ៊ុយក្រែនទៀតខាងនោះជំរំជនជាតិភីខ្លួនអ៊ុយក្រែននៅពេញតនោះក៏កាន់ឆ្ងល់មែនតែនហើយមកចេះញាតិញោមមកទៅម្បានទៅទៅដឹងបើរោគកលែងឡានក្រុងមិនធ្វើអញ្ចឹងក៏ប៉ុន្តែយើង search ព្រោះ search Google Map ផង search តាមតាមរ៉ៃណែApple Map ណាតាម Apple Map ច្បាស់លាស់ជាងញាតិញោមដល់ search តាម Apple Map វាបង្ហាញទីតាំងនេះបង្ហាញទីតាំងអាកន្លែងយើងដើរឆ្លងដើរឆ្លងកាត់នេះឯងក៏ដើរមកវិញអូដើរផងរត់ផងជាមួយផងបោបេតកាត់ព្រីកាត់ដប់ហ្នឹងអញ្ចឹងទីតាំងនេះឯងញាតិញោមហើយតែសំខាន់អត់មានមនុស្សស៊ូទេញាតិញោមឃើញអញ្ចឹងអាអ្នកជីនោះជនជាតិអាល់បានីស្រីម្នាក់ហើយជនជាតិជប៉ុនស្រី2នាក់គាត់មកពីអាឡម៉ង់ឥឡូវគាត់ត្រូវទៅអាឡម៉ង់វិញអូហើយគាត់មិនព្រមជិះអាតេះភ្លើងបើជិះអាតេះភ្លើងថ្លៃញាតិញោមអាតេះភ្លើងថ្លៃពេកព្រោះសបត់មួយសា400ឯណោះព្រោះអញ្ចឹងក៏ទិញសបត់ឡានក្រុងវាអាចថោកដូចអាថ្មទៅបាល់សិចទាំងទៅទាំងមកអស់តែ200ជាងទេ200ជាងជាមួយតាំងបោបេតអាហ្នឹងដល់សបត់ថោកថោករបស់គេមែនញាតិញោមឃើញសបត់ថោកព្រោះសបត់ថោកកន្លែងជីកក៏ថោកជាងឯងព្រោះក្នុងព្រៃនោះអាក្រោយអាថ្មនោះប្រគួនគេនោះអូប្រគួនច្រឡាត់ព្រោះប៉ុន្តែគេមានកន្លែងដាក់ឲ្យយើងអង្គុយស្រួលបូលដែរណាញាតិញោមកន្លែងរួងចាំនោះខាងនោះគេធ្វើតង់ព្រោះធ្វើតង់កន្លែងនេះគាត់នៅកន្លែងបដោះអសនសិនទេញាតិញោមតាមមើលគឺសព្រៃនោះកន្លែងនោះមានកន្លែងអង្គុយរួងចាំមួយតង់បោបេតហ្នឹងហើយពេទ្យមានតិចហើយញាតិញោមអូនេះសបត់ឡានក្រុងរបស់យើងហ្នឹងញាតិញោមសបត់ឡានបោះរបស់យើងទាំងទៅទាំងមកព្រោះទាំងទៅទាំងមកហើយទៅចេញពីនេះទៅម៉ោង1:10នាទីហ្នឹងញាតិញោមចេញពីនេះទៅម៉ោង1:10នាទីហើយទៅដល់បាល់សិចទៅដល់បាល់សិចគឺម៉ោងនៅម៉ោង6:40នាទីព្រឹកព្រោះអញ្ចឹងជីចេញពីនេះម៉ោង1:10នាទីញាតិញោមទៅដល់បាល់សិចម៉ោង6:40នាទីព្រឹកនោះសត្វនេះធ្វើដំណើរទៅដូចគ្នាញាតិញោមសត្វនេះត្រូវមកជីឡានក្រុងដូចគ្នាបើគេអ្នកធ្លាប់ជីមិនអីទេដល់យើងវាមិនដែរធ្លាប់យើងវាឆ្ងល់ញាតិញោមឆ្ងល់ថាម៉េចក៏ឡានក្រុងមកនៅក្នុងព្រៃ Hello Where do you go? Where do you go? Albania. Oh, Albania? Albania, okay. Albania ញាតិញោមមិនជាប្រទេសនៅណាទេកន្លែងចំណតឡានក្រុងអន្តរជាតិ
អាល់បេញាអាល់បានីហ្នឹងញញុំតែពួកនេះនៅតំបន់អឺរ៉ុបដែរអូគ្រីនដែរចាពួកជប៉ុនទាំងគួយណាណាជប៉ុនគួយណាលេងស្រួលគួយស្រួលគួយគេមានតុបបជាជប៉ុននោះអាតែភ្លើងត្រូវជាមួយយើងអោបាសត្រូវជាមួយយើងណាអើ1 2 2ដូចយើងបើអាល់បានីនេះខុសគ្នាអើតលេខផ្សេងអញ្ចឹងបើបើយើងទៅជប៉ុនអើយើងទៅជាមួយជប៉ុនបើជប៉ុនទៅចុះណាឡាម៉ងអាបោះយើងទៅចុះណាឡាម៉ងដូចគ្នាអូតតណាឡាម៉ងចេញពីឡាម៉ងទៅទៅតណាឡាម៉ងតណាបារាំងទៀតអើអាឡាម៉ងបារាំងហីបាល់សិចស្វេអូនែបាល់សិចបាល់ហ្នឹងហើយប៊ូសព្រុយសែលវេទនីហ្នឹងញាតញោមអូចឹងនេះហើយញាតញោមគឺតស៊ូព្រោះនៅស្រុកខ្មែរក៏រុកដប់រុកព្រៃដល់មកដល់ស្វេហ្នឹងគេថារុកដប់រុកព្រៃព្រោះអូចឹងអញ្ជើញញាតញោមនៅអឺរ៉ុបទាំងអស់គ្នាទៅចូលរួមមកជួបជុំគ្នានៅមុខគណៈកម្មការគណៈកម្មការសហភាពអឺរ៉ុបព្រោះនៅមុខទីស្នាក់ការគណៈកម្មការសហភាពអឺរ៉ុបកន្លែងនោះហ៊ុនសែនក៏មកប្រជុំអាស៊ាននិងអឺរ៉ុបណាច្រើនពោអនុសាវរីយ៍អាស៊ានអឺរ៉ុបហើយពលរដ្ឋខ្មែរយើងរស់នៅសហគមន៍អឺរ៉ុបគឺនាំគ្នាទៅធ្វើបាតកម្មព្រោះនាំគ្នាធ្វើបាតកម្មព្រោះបាតកម្មទៀមទីណាឲ្យប្រទេសកម្ពុជាគោរពសិទ្ធិមនុស្សលទ្ធិប្រជាធិបតេយ្យពោដោះលែងអ្នកទោសនយោបាយអ្នកទោសមនសិការពោនឹងឲ្យគោរពនៅសិទ្ធិជាមូលដ្ឋានរបស់ពលរដ្ឋទាំងសិទ្ធិពលរដ្ឋទាំងសិទ្ធិនយោបាយទាំងសិទ្ធិសេដ្ឋកិច្ចសង្គមកិច្ចវប្បធម៌ផ្សេងផ្សេងពោនឹងឲ្យព្រោះសហភាពអឺរ៉ុបនេះក៏ជាប្រទេសមួយដែលបានជួយប្រទេសកម្ពុជាញាតិញោមគ្រប់គ្នាដឹងហើយតាមរយៈប្រាក់ជំនួយពលរដ្ឋរយរាប់ពាន់លានដុល្លារអូតាមរយៈប្រព័ន្ធអនុគ្រោះពន្ធ EBA ពលគឺគេជួយណាប្រទេសកម្ពុជាយើងច្រើនណាស់អញ្ចឹងក្នុងនាមជាប្រទេសនៃសមាគមអឺរ៉ុបទាំងមូលគឺយើងណាជាពលរដ្ឋខ្មែរយើងជាប្រជាជនខ្មែរយើងត្រូវតែស្នើសុំជំរុញណាទៅប្រទេសមហាអំណាចឬក៏ប្រទេសដែលកាន់ប្រជាធិបតេយ្យឬក៏ប្រទេសដែលជាសមាជិកណានៃអង្គការសហប្រជាជាតិទាំងអស់គ្នាហ្នឹងទាំងអឺរ៉ុបទាំងអីហ្នឹងគឺជួយព្រោះអ្នកទាំងអស់នេះក៏សិតតែជាប្រទេសជាហត្ថលេខីណាប្រទេសជាហត្ថលេខីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស23 ដុល្លារ 1991ជួយប្រទេសកម្ពុជាយើងផងដែរក៏ប៉ុន្តែញាតិញោមគ្រប់គ្នាដឹងហើយគឺលោតមកដល់ពេលនេះគឺប្រទេសកម្ពុជានៅតែវេទនីណាមិនទាន់មានសុខសន្តិភាពសិទ្ធិសេរីភាពប្រជាធិបតេយ្យការគោរពសិទ្ធិមនុស្សយុត្តិធម៌សង្គមពិតប្រាកដទេញាតិញោមអូយុត្តិធម៌រាល់ថ្ងៃសិទ្ធិមនុស្សរាល់ថ្ងៃប្រជាធិបតេយ្យរាល់ថ្ងៃសន្តិភាពរាល់ថ្ងៃហ្នឹងគឺ
ខ្លែងខ្លាយទេច្រើនពោខ្លែងខ្លាយទេប្រជាធិបតេយ្យពិតប្រកបឯណាទៅចោតទៅចាប់ទៅសម្លាប់លទ្ធិប្រជាធិបតេយ្យបែបនោះញាតិញោមអានឹងគេហៅប្រជាធិបតេយ្យខ្លែងខ្លាយណាអូនជិតដល់ម៉ោងដឹងញាតិញោមមើលម៉ោងសិនអូម៉ោងនេះញាតិញោមម៉ោង 12:39 អូជិតដល់ម៉ោងហើយញាតិញោមយើងចេញម៉ោង 13:10 នាទីម៉ោង1ណាអូឆ្លងកាត់តាឡម៉ងញាតិញោមឆ្លងកាត់តាឡម៉ងហើយបានឆ្លងកាត់បរាំងអូឆ្លងកាត់បរាំងឆ្លងកាត់ហ៎ជាយន្តហោះហើយនោះយន្តហោះញាតិញោមអាយន្តហោះនេះយើងឆែកសបុតដែរប៉ុណ្ណឹងអស់ញាតិញោមបើសិនជាមាននេះយើងជីយន្តហោះបាត់ហ៎អើជាយន្តហោះក៏ស្រួលតែភ្លើងក៏ស្រួលបាទតែភ្លើងវាថ្លៃ400ឯងយន្តហោះអត់មានអត់មានទេអោះអាម៉ោងដែលយើងត្រូវចេញបើអោះបើយើងទៅម៉ោងផ្សេងផ្សេងវាមានចាខែនេះខែគេវ៉ាកងគេទៅដើរលេងគ្រប់តែគ្នាប្រព័ន្ធគេម៉ាឡេស៊ី3ខែរដូវក្តៅជាជួយណាចឹងយើងជិះអាថោកចឹងហើយតបេថោកហើយនេះមកឈោកដាលតិចហ្នឹងពោមិនមែនក្រុមហ៊ុនស្វីសទេណាញាតិញោមក្រុមហ៊ុនឡានក្រុងនេះមិនមែនក្រុមហ៊ុនស្វីសទេជាលក្ខណៈក្រុមហ៊ុនមកពីអឺរ៉ុបហ្នឹងឯងចម្រោះពួកឃើញមនុស្សប្រុស2នាក់មិញមនុស្សស្រី1នាក់មិញហ្នឹងជនជាតិអាល់បានីពួកចឹងគាត់ទៅប្រទេសគាត់គឺអាល់បានីពួកហើយនឹងជប៉ុន2នាក់មកពីអាឡម៉ង់គាត់មកលេងស្វីសចូល3ខែហើយគាត់មានគ្រូសាបងប្អូននៅស្វីសណាតែជនជាតិជប៉ុនបងគាត់ទៅអាឡម៉ង់ចឹងហើយជនជាតិជប៉ុនស្រី2នាក់នោះជិះឡានបើសជាមួយយើងដែរគឺលេខ122លេខឡានបើសអូច្រានពោញាតិញោមឃើញហើយគឺតកដល់កហើយតិចអូតស៊ូញាតិញោមហ្នឹងហើយតស៊ូធ្វើបន់ណាមិនតស៊ូធ្វើបាបទេញាតិញោមយើងទៅបាតកម្មនេះមិនមែនទៅធ្វើសង្គ្រាមទេព្រោះមិនមែនទៅប្រើអំពើហិង្សាទេគឺជាការប្រើសិទ្ធព្រោះប្រើសិទ្ធបញ្ចេញមតិប្រើសិទ្ធតស៊ូមតិណាដោយសន្តិវិធីគឺការធ្វើបាតកម្មគឺជាកាតព្វកិច្ចណាជាករណីកិច្ចជាសិទ្ធិរបស់យើងទាំងអស់គ្នាដែលមានធានាមានការពារនៅក្នុងច្បាប់រដ្ឋធម្មនុញ្ញនៃប្រទេសកម្ពុជាផងច្បាប់សាសនាពុទ្ធសាសនាយើងក៏សម្ដែងដែរអំពីការតវ៉ាទាមទារការពារយុត្តិធម៌ផ្សេងៗហើយក្នុងនោះគឺច្បាប់អន្តរជាតិច្រើនពោច្បាប់អន្តរជាតិអានោះឡានក្រុមហ៊ុនស្វីសណាញាតិញោមឡានបើសក្នុងក្រុង
ឡានបើក្នុងក្រុងហ្នឹងគេជិះមកឈប់កន្លែងនេះហ្នឹងពូចឹងសម្រាប់ប្រទេសកម្ពុជាញាតិញោមគ្រប់គ្នាដឹងហើយគឺសិទ្ធិបញ្ចេញមតិសិទ្ធិទាមទារតវ៉ាធ្វើបាតកម្មដោយសន្តិវិធីផ្សេងផ្សេងគឺត្រូវបានរដ្ឋបတ်ណាច្រើនពោត្រូវរងការរដ្ឋបတ်គម្រាមកំហែងសពគ្រប់ប្រការពោគាត់តែទៀមទាតវ៉ាណាការពៀសិទ្ធលំនៅឋានដីធ្លីផ្ទះសំបែងក៏រងការចាប់ខ្លួនពោដោយម្សិលមិញជាដើមគឺមានការចាប់ខ្លួនប្រជាពលរដ្ឋនៅខេត្តសៀមរាបប្រមាណជា6នាក់ណាដាក់គុកបាត់ហើយញាតិញោមព្រោះតែទៀមទាតវ៉ាការពៀដីស្រែចម្ការរបស់ខ្លួនដែលរងការរំលោភបំពានពីក្រុមហ៊ុនអ្នកមានក្រុមហ៊ុនអកញាផ្សេងផ្សេងណាហើយទៅរំលោភប៉ះដីធ្លីស្រែចម្ការប្រជាជនតវ៉ាចោទថាប្រឆាំងចោទថាបាតកម្មខុសច្បាប់តវ៉ាខុសច្បាប់ពូហើយមិនតែចោទអាក្រុមហ៊ុនទៅលួចប្លន់ដីធ្លីគេហើយមកចោទតែប្រជាជនមកចាប់តប្រជាជនជាម្ចាស់ដីធ្លីដាក់គុកអញ្ចឹងក៏ម្សិលមិញចាប់ដាក់គុក6នាក់ហើយញាតិញោមនៅសៀមរាបណាព្រោះហើយញាតិញោមមើលបើប្រទេសគេនេះអត់ទេញាតិញោមគឺគ្មាននរណាមួយជាប់គុកព្រោះតែការធ្វើបាតកម្មទេមិនមានទេព្រោះប្រទេសស្វីសនេះអូតិចខ្លាំងហើយញាតិញោមនេះសាក្រោមសូនណាញាតិញោមសាក្រោមសូនសាដកហើយញាតិញោមសាដកសូនណាដកសេរូហើយតំបន់នេះមិនដឹងថាមើលអង្សាកម្រិតអង្សាវាប្រមាណញាតិញោមតែដកញញោមជាងមកតិចខ្លាំងណាស់អូតិចខ្លាំងណាស់បងញញោមមើលតកហ្នឹងហើយមើលតកឃើញហើយហើយយើងនៅស្រុកខ្មែរយកទឹកទៅដាក់ក្នុងទូតកផងនៅតែអត់ចង់កើតតកណាតិចប្រហែលទូតកផងញញោមហើយដល់ស្រុកនេះមិនបាច់ប្រើទូតកទេញញោមនេះសតកបងនឹងហើយសតកស្ដោះទឹកមាត់ចេញទៅកកដែរច្រើនពូអញ្ចឹងជិតដល់ម៉ោងចេញដំណើរច្រើនពូត្រូវជិះឡានគឺមកយប់វាព្រឹកពូមកយប់វាព្រឹកនោះសើគេអ្នកធ្វើដំណើរដូចតែយើងដែរហ្នឹងគេមកជិះឡានក្រុងណាញាតិញោមគេមកជិះឡានបើសដូចយើងដែរ
ចាំចាប់ដើមមានមនុស្សមកបដាបដាតែយើងមកដល់ដបងស្ងាត់ឈឹងបងអត់មានមនុស្សដល់មានមនុស្សជាឆ្ងល់ជាសង្ស័យទៅបែបមែនកន្លែងឡានក្រុងទៅដឹងរោគមនុស្សស៊ូក៏គ្មានអីក៏គ្មានណាញាតិញោមពួកយើងមិនដែលជិះទេញាតិញោមអត់ដែលជិះឡានក្រុងទេនៅស្វេះនឹងធ្លាប់ទៅជិះតែអតេះភ្លើងទៅណាមកណាគឺអតេះភ្លើងតែនេះដល់ឆ្លងប្រទេសនេះអតេះភ្លើងវាថ្លៃញាតិញោមអតេះភ្លើងសបត់វា400ព្រោះហើយយើងវាមិនសូវមានលុយទេព្រោះមិនសូវមានលុយតែចឹងក៏ជិះឡានបោះព្រោះតែជិះឡានបោះនេះញាតិញោមចំណតមកនៅក្នុងព្រៃតែមកអីទេនោះគេក៏ទៅដូចតែយើងដែរនោះគេក៏ជិះទៅដូចតែយើងស្អីឆ្លងប្រទេសហើយញាតិញោមហ្នឹងមកសហភាពអឺរ៉ុបហ្នឹងមកតំបន់អឺរ៉ុបហ្នឹងព្រោះអាល់បានីពួកនោះអាល់បានីហើយអាល្លឺម៉ង់ព្រោះមកធ្លាប់ទៅអាល្លឺម៉ង់ទៅបារាំងមុនជិះអតេះភ្លើងប៉ុន្តែអតេះភ្លើងថ្ងៃធម្មតាអាខែអត់វាកងគឺវាថោកទេញាតិញោម100ជាងអីចឹងដល់ឥឡូវនេះឆែកមើលមានណា400ញាតិញោម400ហើយទៅមកវា800បាត់ហើយហ្នឹងហើយហើយដល់ជិះយន្តហោះវាអស់សបត់វាអស់សបត់ឲ្យយើងទៅត្រូវចេញហើយត្រូវមកណាព្រោះហ្នឹងហើយព្រោះយើងទៅនេះចេញទៅថ្ងៃនេះនេះគឺជិះឡានមកយប់ព្រោះព្រឹកព្រោះចេញពីនេះម៉ោង1:10នាទីទៅដល់បែលសិចគឺម៉ោង6:40នាទីម៉ោង7ព្រឹកហ្នឹងញាតិញោមដល់ម៉ោង7ព្រឹកអញ្ចឹងវាជាង10ម៉ោងញាតិញោម3:10ម៉ោង4:10ម៉ោងហើយមកវិញបាតកម្មម៉ោង2ព្រោះបាតកម្មម៉ោង2ដល់ម៉ោង4អូជាប់បាតកម្មម៉ោង11យប់ចេញដំណើរពីព្រុយសែលបែលសិចមកវិញព្រោះចេញមកវិញស្អែកនឹងហើយក៏ចេញយប់តាមឡានក្រុងនេះហើយញាតិញោមប៉ុន្តែមកវិញចេញមកម៉ោង11យប់មកដល់នេះម៉ោងថ្ងៃត្រង់ញាតិញោមអញ្ចឹងមកយប់ហើយមកប្រឹកធំទេព្រោះនេះញញោមល្អណាស់នេះដូចកញ្ចក់ចឹងព្រោះអសសមិនសូវល្អតែខ្មៅខ្មៅល្អខ្លាំងព្រោះនេះញញោមសាឡានក្រុងទៅប្រឈោតែមិនដឹងជិះឡានណាមួយទេព្រោះទៅចូលរួមបាតកម្មញញោមនៅទីក្រុងព្រុយសែលប្រទេសបែលសិចព្រោះអ
អានេះយើងចង់ទិញកាហ្វេទិញអីញញោមយើងទិញតាមម៉ាស៊ីនមើលគឺមានលក់ដាក់លុយចូលទៅគឺមានបាទមានកាពូឈីណូអេកស្ប្រេសូអត់តែតាមម៉ាស៊ីនណាញញោមគឺញាត់លុយចូលទៅចុចមកយកអីយកអីមានទាំងអស់ព្រោះដល់មកណាតបិទទៅដល់គឺ50ហើយ50មិនឃើញមានតកង់ឡានមកគឺចំនួនមកនេះចាប់ដល់មកបដាបដាហើយណាមកដល់បដាទៅមកត្រង់មានមានអ្នកទៅជាមួយយើងទៅតាជើងជប៉ុន2អ្នកទៅជាមួយយើងតែអ្នកមកក្រោយក្រោយនេះមិនដឹងទៅណាទៅស្រុកនៃជក់បរិយដល់កញញើស្រីស្រីជក់បរិយជក់បរិយទាំងប្រុសទាំងស្រីហ្នឹងហើយស្រីជក់ច្រើនជាមួយប្រុសយើងថាស្រុកខ្មែរយើងជក់បរិយខ្លាំងអាស្រុកនេះជក់បរិយខ្លាំងយើងស្រុកខ្មែរទៀតស្រីស្រីយញញោមទាំងស្រីទាំងប្រុសហ្នឹងបងញញោមឃើញជក់ស្បេះនេះចង់ជក់ជាងបារាំងទៀតបងតែជក់អបរិយណាមិនមែនជក់ឆ្នាំញៀនទេណាញញោមតែកាលស្រុកគេវាមានច្បាប់ដូចយើងជក់បរិយជក់អីតើគ្រប់អាយុបានជក់បានណាញញោមអាយុ18ឆ្នាំឡើងបានជក់បរិយបានតើក្រោម18គេអត់លក់ឲ្យទេឲ្យខុសច្បាប់នេះញាតិញោមឃើញសត្វពួកជក់បរិយនោះស្រីទាំងប្រុសខ្លះជក់បរិយខ្លះទៀតជក់ដល់កាឆាទៀតច្រើនបងព្រោះកាឆាយើងភុំក្លិនមកដឹងហ្មងត្រឹម100ម៉ែត្រអីភុំមកញាតិញោមភុំក្លិនណាបងមានបងនៅស្រុកនេះកាឆាដូចជាលក់ស្របច្បាប់ផងបងកាឆាដូចជាលក់ស្របច្បាប់ហើយគ្រឿងញៀនមានកន្លែងលក់ស្របច្បាប់ទៀតណាញាតិញោមគឺនៅប្រទេសស្វីសនេះគឺអ្នកដែលញៀនឆ្នាំគឺគេមានកាតសម្គាល់ខ្លួនណាដែលចេញដោយពេទ្យចេញដោយប៉ូលីសអញ្ចឹងមានអាកាតញៀនឆ្នាំនោះទៅទិញឆ្នាំញៀនបានប៉ុន្តែគេលក់គេមានកំណត់គេមានកំណត់លក់ឲ្យហើយញាតិញោមដឹងតែញ៉ាណាតែញ៉ាកន្លែងហ្វាមស៊ីតែញ៉ាកន្លែងលក់ឆ្នាំពេទ្យអញ្ចឹងមកទៅជាឆ្នាំញៀននោះខ្លាយទៅជាឆ្នាំពេទ្យព្យាបាលអ្នកគ្រឿងញៀនវិញញាតិញោមព្រោះបើអានោះពួកញៀនដល់កំណត់ណាញាតិញោមពួកដែលញៀនដល់កំណត់គឺវាដល់ឆ្នាំថាបើអត់ឆ្នាំញៀនទេវាងាប់ញាតិញោមគាត់ឆ្នាំញៀនទៅវាងឿបដូច្នេះហើយគេមិនចង់ឲ្យងឿបគេក៏លក់ឆ្នាំបងលក់ឆ្នាំឲ្យចឹងទៅឬក៏គេយកទៅមណ្ឌលគេយកទៅថែទាំនៅមណ្ឌលណាច្រើនពោទៅនៅបែនយើងនេះ
ថ្ងៃមុនអាត្មាដើរជួបកន្លែងមណ្ឌលនេះប្រើប្រាស់គ្រឿងញៀនបងឈោតម្រងជួគ្នាបលិះអ្នកចាយគ្រឿងញៀនឲ្យអូប៉ុន្តែតើអ្នកមានកាតណាមានកាតសម្គាល់អញ្ចឹងគេអត់ឲ្យរត់គេអត់ឲ្យពូញៀនឆ្នាំហ្នឹងរត់រាយញៀនញោមគេប្រមូលដាក់មួយដប់គេប្រមូលដាក់មួយដប់គ្រប់គ្រងដោយអាជ្ញាធរគ្រប់គ្រងដោយបលិះប៉ុន្តែអ្វីដែលយើងគួរឲ្យកត់សម្គាល់អ្នកញៀនឆ្នាំស្រុកនេះគឺស្លូតគឺអត់កាចទេញាតិញោមគេចាក់ឆ្នាំហ្នឹងបងគេចាក់ឆ្នាំឲ្យស្លូតណាបងបើឈួតដូចអូនឯងញៀនឆ្នាំដូចស្រុកខ្មែរអញ្ចឹងកាចណាប៉ុន្តែស្រុកនេះអត់កាចទេបងគេចាក់ឆ្នាំដូចឈួតអញ្ចឹងណាអឺឡូច្រើនបងអាមានអីសុខសប្បាយព្រោះនៅកន្លែងឡានក្រុងក្នុងព្រៃណាឡានក្រុងហ្នឹងហើយវេទនាតែចេញទៅនេះឯងចេញទៅម៉ោង 1:10 នាទីងាយចាំស្មាផ្ញើតែឡើងផ្ញើតាម WhatsApp ហ្នឹងណាពោពោនឹងចំច្រើនពោក៏នឹងណាពោពោច្រើនពោញាតញោមអញ្ចឹងហ្នឹងហើយរងចាំឡានគេក៏ចាំយើងក៏ចាំឥឡូវចិត្តដល់ម៉ោងចេញច្រើនពោហើយទៅបាតកម្មនៅបាល់សិចនៅព្រុយសែលហ្នឹងគឺអត់ទាន់ដឹងថាមានអ្នកចូលរួមប្រមាណទេញាតញោមព្រោះវាចំថ្ងៃធ្វើការហ្នឹងថ្ងៃពុធទី14ខែធ្នូឆ្នាំ2022ស្អែកហ្នឹងយើងធ្វើចាប់ពីម៉ោង2ចាប់ពីម៉ោង2រសៀលរហូតដល់ម៉ោង4នៅមុខទីស្នាក់ការគណៈកម្មការសហភាពអឺរ៉ុបព្រោះ
ហើយចំពោះអ្នកចូលជូបគឺគេឲ្យចូលជូបខាងសភាអឺរ៉ុបហ្នឹង3នាក់ច្រើនពោអាចបាន3 4នាក់អញ្ចឹងទៅពោហើយខ្មាហ្នឹងគេសុំដាក់ឈ្មោះគេសុំដាក់ឈ្មោះចូលសុំដាក់ឈ្មោះចូលជូបទៅជួនគេហៅថាញ៉ាត់ហ្នឹងញញុំជួនញ៉ាត់គោលបំណងនៃការធ្វើបាតកម្មផ្សេងផ្សេងនោះជាសក្ខីកម្មហ្នឹងគឺចូលជូបផ្ទាល់ជាមួយនឹងគណៈកម្មការសភាអឺរ៉ុបនៅព្រុយសែលណាប្រទេសបែលហ្សិកហ្នឹងតែយើងដាក់ចូល3 4នាក់អញ្ចឹងណាច្រើនកោហើយមិនដឹងថាគេអាប់ព្រੂណាគេអាប់ព្រੂឲ្យប្រហែលនេះអីប្រហែលនេះអានោះស្រេចលើគេច្រើនកោហ្នឹងហើយពុំមែនស្រេចលើយើងទេណាព្រោះយើងដើរតាមផ្លូវទៅតាមច្បាប់ចឹងណាចរន្តព្រោះតែការធ្វើបាតកម្មគឺអត់មានកំណត់ទេញញើមការធ្វើបាតកម្មគឺมันកំណត់មនុស្សទេយើងប្រមាណរយប្រមាណពឿននេះស្រាច់ទៅលើយើងនេះចូលរួមព្រោះគឺអត់មានកំណត់ដូចនៅប្រទេសកម្ពុជាយើងបាតកម្មយូរយូរគាត់ទៅជួបជុំគ្នា10នាក់ក៏ចោតថាខុសច្បាប់អូនឹងហើយគឺនៅប្រទេសនេះអត់មានកំណត់ទេនរណាចូលរួមប៉ុណាតាមប៉ុណ្ណឹងទៅច្រើនពោសំខាន់កុំឲ្យតែប្រើអំពើហិង្សាពោពោច្រើនពោញាតិញោមគឺតិចខ្លាំងណាស់ច្រើនពោមើលតកករះណានៃពោកកឈូសដាក់ទៅទឹកសរោដាក់ទៅដោះគោមកញ៉ាំបានណាព្រោះມັນតិចព្រោះស្រុកយើងតកោសិតតិញស្រុកនេះមានបាក់តិញញញងទៅអត់ធូបអត់មកឡាយនេះមិនដឹងច្បាស់ដឹងអីញញោមពលឡាយតាមស៊ីមកាតក្រុមហ៊ុនថ្មីទៅនឹងដាក់ប្រើពីម្សិលមិញហ្នឹងក្រុមហ៊ុនយ៉ាឡូព្រោះយើងបង់ប្រចាំខែគឺមួយខែ24ហ្វ្រង់ស្វីសហើយអានលីមីតព្រោះអានលីមីតអ៊ីនធឺណិតអានលីមីតខលពតូទៀងប្រទេសស្វីសហើយនឹងអានលីមីតអ៊ីនធឺណិតទូទៀងប្រទេសអឺរ៉ុបក្នុងតំបន់អឺរ៉ុបហើយនឹងប្រទេសកាណាដានិងប្រទេសអាមេរិកអញ្ចឹងធូរដែរញាតិញោមព្រោះយើងទៅដល់អឺរ៉ុបក៏យើងអាចប្រើអ៊ីនធឺណិតបានគឺ unlimited ណាញាតិញោមពីមុនមកគឺប្រើ prepaid កោសកាតបញ្ចូលលុយតែឥឡូវគឺប្រើបង់ប្រចាំខែព្រោះមួយខែតែ24ហ្វ្រង់ស្វីសទេព្រោះមែនទេដល់មកនៅបីនាទីទេណាជឿមិនក៏មិនឃើញមាននរណាមិនឃើញមានឡានមកអត់ស្អាតចឹងហ៎ចំណាំអាឡានយើងគឺលេខ122លេខឡាន122លេខបើបោះច្រានបោះញាតញោមចឹងសុំអញ្ជើញញាតញោមនៅបរាំងនៅលំងនៅ
បាល់សិចនៅតំបន់សាគមអឺរ៉ុបព្រោះសូមអញ្ជើញទៅចូលរួមបាតកម្មនៅថ្ងៃស្អែកព្រោះនៅទីក្រុងព្រុយសែលព្រោះទីក្រុងព្រុយសែលប្រទេសបែលសិចអាត្មាចេញពីប្រទេសស្វីសទៅជាមួយបងបូបេតព្រោះនេះពងរៀបចំចេញដំណើរបន្តិចទៀតហ្នឹងច្រើនពោគឺកន្លែងនេះគឺកន្លែងចំណតឡានបោះព្រោះយើងទៅតាមបោះនេះគឺសបត់ពថោកព្រោះទាំងទៅទាំងមកអស់តែជាង200ទេ250ណាច្រើនពោហើយបើទៅតាមអាទេសភ្លើងក៏នៅទៅអស់400សបត់ក្នុងម្នាក់ណាម្នាក់400អញ្ចឹងមកវិញ400មិនឡើង800គាត់នៅទៅបាតកម្មញញុំចំណាយលុយខ្លួនឯងណាអូយ៉ាងណាយើងក៏តែងសបត់ឡានបោះដល់ពេលតែងសបត់ឡានបោះលើកទី1ជិះឡានបោះនៅប្រទេសស្វីសដល់អញ្ចឹងអាចំណតនេះលើញញុំមកនៅក្នុងព្រៃព្រោះញញុំឃើញហ្នឹងគឺក្នុងព្រៃព្រោះបងនៅជាយក្រុងបងនៅជាយក្រុងជាយរដ្ឋនីបែនណាញោមជាយរដ្ឋនីបែនប្រទេសស្វីសបងពោះឲ្យតិចខ្លាំងមែនតើញោមគឺក្រោមសូនណាច្រើនពោតិចក្រោមសូនបងអញ្ចឹងហ្នឹងហើយញោមជួបជុំគ្នាថ្ងៃស្អែកណាព្រោះការធ្វើបាតកម្មគឺជាសិទ្ធជាសេរីភាពរបស់មនុស្សមានតាំងពីកំណើតមកផងហើយជាសិទ្ធសេរីភាពដែលមានធានាការពារដោយច្បាប់ជាតិច្បាប់អន្តរជាតិនោះផងអញ្ចឹងបំណងនៃការធ្វើបាតកម្មគឺដើម្បីទាមទារការពារសុខសន្តិភាពសិទ្ធសេរីភាពនៅក្នុងប្រទេសកម្ពុជាយើងច្រើនពោពលរដ្ឋជនជាតិជប៉ុនណាញញោម2នាក់នោះជប៉ុនក៏ជិះឡានជាមួយយើងដែរជិះដល់ម៉ោងហើយគឺត្រីមហើយព្រោះប៉ុន្តែក៏ទៅអាឡម៉ង់ព្រោះអញ្ចឹងឡានបោះរបស់យើងគឺចេញពីស្វីសទៅអាឡម៉ង់ព្រោះទៅអាឡម៉ង់ហើយបន្តទៅបារាំងហើយបន្តទៅបានចូលទៅបែលសិចព្រោះព្រុយសែលអញ្ចឹងនេះតែប៉ុន្តែមានអ្នកជិះឡានក្រុងផ្សេងពីយើងដែរនៅក្រុងអាល់បានីជិះឡានផ្សេងពីយើងអូឡអែលណាញាតិញោមនេះអាខ្មៅខ្មៅចេះឡអែលណាព្រោះដូចកញ្ចក់គេដល់ម៉ោងហើយតបនោះគេត្រីមហើយមើលផងយាត់ឡានក្រុងចេញចោលហើយជាប់បណ្ដោយចេញគេចេញជប៉ុនជាមួយយើងហ៎បានជប៉ុន2នាក់យើងហើយជប៉ុនគេរស់រាយគេធ្វើឲ្យគេធ្វើត្រីខ្មែរផ្លាប់តលេងខ្មែរអូអូម្ដាយគាត់ធ្វើលេងខ្មែរ2អាទិត្យបែបទៅមកអត់ដូចជប៉ុនសោះមែនតែបើគេនៅគេនេះហ្នឹងហើយគេនៅហើយសួរគាត់ក៏នៅហ្នឹងក៏នៅហើយ
អាឡម៉ងនេះឡម៉ងគាត់មានអឺហើយញោមនោះឯងនោះតិចនឹងចង់បាត់តិចអស់ហ្នឹងអាទៅឈោយថ្ងៃទៀតលើថាឡានឡានទៀតគេមកជីឡានក្រំដូចតែយើងដែរញញើអូចឹងឲ្យយើងបတ်ឡាយប្រេសិនហ្នឹងញញើព្រីមលក្ខណៈចេញដំណើរហើយព្រោះព្រោះម៉ោង1ដល់នាទីព្រោះម៉ោង1ដល់នាទីចេញដំណើរពីប្រទេសស្វីសព្រោះឲ្យទៅបាល់សិចព្រុយសែលទៅដល់ទីនោះគឺម៉ោង7ព្រឹកព្រោះចឹងជីឡានមកយកវាព្រឹកច្រើនព្រោះជីឡានមកយកវាព្រឹកឆ្លងកាត់ប្រទេសអាឡម៉ង់ផងឆ្លងកាត់ប្រទេសបារាំងផងបានដល់ទៅប្រ៊ុយសែលបែលសិចគោលបំណងគឺទៅជួបជុំគ្នានៅមុខគណៈកម្មការសភាអឺរ៉ុបណាដើម្បីធ្វើបាតកម្មព្រោះលោកហ៊ុនសែនគាត់មកប្រជុំនៅអឺរ៉ុបប្រជុំនៅប្រ៊ុយសែលជាមួយនឹងប្រទេសជាសមាគមអឺរ៉ុបណាក្នុងនាមគាត់ប្រធានបដូវេនអាស៊ានណាតែមកក្នុងនាមប្រធានបដូវេនអាស៊ានអញ្ចឹងក្នុងនាមយើងជាពលរដ្ឋខ្មែរយើងត្រូវតែទៀមទីឲ្យរដ្ឋាភិបាលប្រទេសកម្ពុជាត្រូវតែងាកមកណាសាសជារវាងខ្មែរនិងខ្មែរដូចគ្នាកុំទាស់តែងគ្នាកុំបែកបាក់គ្នាអូត្រូវគោរពសិទ្ធិគ្នាទាំងសិទ្ធិពលរដ្ឋទាំងសិទ្ធិនយោបាយសិទ្ធិសេដ្ឋកិច្ចសង្គមកិច្ចវប្បធម៌ផ្សេងផ្សេងបញ្ឈប់ការចោទការចាប់ក្រោមហេតុផលច្បាប់ចោច្បាប់ផ្ដាច់ការច្បាប់ទុច្ចរិតផ្សេងផ្សេងណាចរន្តពោគឺត្រូវតែមានការធានានឹងតាមគោលការណ៍នានាក្នុងច្បាប់ជាសកលច្រើនពោគឺច្បាប់អង្គការសហប្រជាជាតិក្តីច្បាប់ជាតិច្បាប់អន្តរជាតិផ្សេងផ្សេងក្តីច្រើនពោចាំច្រើនពោប៉ណ្ណេះហើយបាត់ហើយក្បេតច្រើនពោញាតញោមពោញាតញោមទៅជុំគ្នាមានសឹកញោមមានសឹកបាត់ការនឹងព្រីសែលបងវេទនីញាតញោមអើយវេទនីនឹងអារឿងជីឡានក្រុងអូឆោតាពីតិចរហូតដល់ក្តៅវិញហ៎ឈើមកនៅតកហ៎បងលកបងចឹងច្រានពោហើយច្រានពោឈីឡានមកយប់ព្រឹកច្រានពោបាត់ឡាយប៉ុណ្ណេះសិនហើយពោ